នេះគឺជាការបញ្ជាក់យ៉ាងច្បាស់ពីលោកបារ៉ាក អូបាម៉ាថាអេលៀនពិតជាមានវត្តមាននៅលើពិភពលោកយើងនេះពិត 100% មកសម្រាប់អ្នកតាមដានរឿង UFO រឿងភពអវកាសអេលៀនអីហ្នឹងចូលមើលវីដេអូនេះបានច្រើនដែលយើងតាមបទសម្ភាសន៍ពីកម្មវិធីទូរទស្សន៍មួយដែលបានចោទសួរទៅលើលោកបារ៉ាក អូបាម៉ាអ្នកទាំងគ្នាច្បាស់ជាស្គាល់លោកបារ៉ាក អូបាម៉ាហើយគាត់គឺជាអតីតប្រធានាធិបតីសហរដ្ឋអាមេរិកទាំងអស់គ្នាហើយបទសម្ភាសន៍ហ្នឹងគឺទៅតែ 4-5 ថ្ងៃមុននេះទេដែលគេបានសួរទៅគាត់និយាយទៅកម្មវិធីហ្នឹងដូច podcast ចឹងគឺគេសួរគាត់ថាតើគាត់នឹងជឿរឿង alien ឬក៏អត់អ្នកគ្នាអាចមើលវីដេអូនៅខាងក្រោយ background ខ្ញុំបាននៅវីដេអូនេះជាវីដេអូពិតមិនមែនជា AI ទេហើយគាត់បាននិយាយថាគឺគាត់ជឿថាមាន alien 100%ហើយគេបានសួរគាត់ទៀតថាតើលោកធ្លាប់ឃើញផ្ទាល់ភ្នែកដែរឬទេហើយបានជាលោកជឿអញ្ចឹងហើយគាត់បាននិយាយថាគាត់អត់បានឃើញផ្ទាល់ភ្នែកទេដោយនេះជាឯកសារសម្ងាត់ត្រូវបានលាក់ដោយប្រធានាធិបតីសហរដ្ឋអាមេរិកបច្ចុប្បន្នយើងនេះគឺលោកត្រាំនឹងឯងហើយលោកបារ៉ាក អូបាម៉ានឹងបាននិយាយថាគឺគេលាក់ទុកឯកសារ alien ហ្នឹងគឺគេឃើញតាំងពីយានអវកាស alien គឺគេថតបានណាតើគ្នាបន្ទាប់មកគឺគេលាក់នៅតំបន់51 area 51ណាគេដឹងពី area 51ហ្នឹងខមមិននៅខាងក្រោមវីដេអូហ្នឹងផងព្រោះខ្ញុំអត់ទាន់ទៅយល់ច្បាស់ពី area 51ហ្នឹងឲ្យលឺតែគេនិយាយច្រើនហើយតំបន់ area 51នៅសហរដ្ឋអាមេរិកហ្នឹងគឺលក្ខណៈដូចវាលហោឋានចង់និយាយថាវាអត់មានដើមឈើមានអីហើយគេពាត់ដោយបលាលួអីអញ្ចឹងហើយគឺគេថា alien កំពុងតែនៅកន្លែងហ្នឹងគ្នាគឺនៅលើដីយើងហ្នឹងហ្មងហើយសម្រាប់តំបន់51នឹងផងដែរក៏ខ្ញុំបានដាក់រូបនៅខាងក្រោយ background នេះអ្នកទាំងគ្នាមើលផងដែរទាំងគ្នាគឺជាតំបន់ហាមឃាត់ហាមអ្នកទៅថតហាមអ្នកសារព័ត៌មាន YouTuber អីផ្សេងទាំងគ្នាដាក់ដ្រូនអីថតគឺគេហាមមាំទាស់មែនតើនៅតំបន់ area 51ហ្នឹងហើយឥឡូវហ្នឹងគឺក្នុងបណ្ដាញសារព័ត៌មាននៅក្នុងបណ្ដាញសង្គមអិចទាំងគ្នាកំពុងតែផ្ទុះរឿងហ្នឹងខ្លាំងមែនតើនិយាយទៅ worldwide ហ្មងទាំងក្នុង TikTok YouTube អីហ្នឹងពីព្រោះថាគេកំពុងតែចង់និយាយថាម្នាក់គឺពិតជាចង់ឃើញ alien មែនតើសូម្បីតែខ្ញុំហើយតើអ្នកទាំងគ្នាយល់ឃើញយ៉ាងម៉េចដែរចំពោះរឿង alien នេះបន្ទាប់ពីខ្ញុំឮលោកបារ៉ាក អូបាម៉ានិយាយចឹងហើយខ្ញុំរៀង50-50ជឿថា alien មានពិតដែរចឹងហើយសម្រាប់លោក Donald Trump វិញតើគ្នាឥឡូវក៏គាត់បានចេញសារព័ត៌មានដែរថាគាត់នឹងបញ្ចេញឯកសារតាក់ទងពី alien ហ្នឹងឲ្យយើងទាំងគ្នាមើលតែនៅមានមតិខ្លះគេបាននិយាយថារឿង alien ហ្នឹងគ្រាន់តែចេញមកដើម្បីឲ្យផ្ទុះដើម្បីបំបិទរឿង Jeffrey Epstein នេះកោះថ្ងៃមុនដែលខ្ញុំបាននិយាយតើគ្នាគឺគេចង់លុបបំបត្តិរឿងហ្នឹងអញ្ចឹងគេបញ្ចេញរឿងថ្មីមកឲ្យអ្នកតាមដានអញ្ចឹងផ្លេចរឿងនោះបាត់អញ្ចឹងខ្ញុំឃើញថាហ្នឹងហើយវាអាចដែរតើគ្នាពេលខ្លះរឿងនោះល្បីខ្លាំងគេពងស្វែងរកជនអីដែរចូលរួមដៃអញ្ចឹងសិទ្ធិបុគ្គលល្បីអញ្ចឹងឥឡូវគេមកបញ្ចេញ alien ណាហួរយើងតាមដានអីអញ្ចឹងវាអាចចឹងដែរអញ្ចឹងយើងមានតែតាមដានបន្តទេតើគ្នាថាវាមិនអញ្ចឹងយើងតើគ្នាចាំតាមដានឯកសារដែលគេនឹងបញ្ចេញឆាប់នេះតាក់ទងនឹង alien ហ្នឹងតើគ្នាដែរដូចថាតែគ្រាន់ថា alien ហ្នឹងសាកសព alien ទេតើគ្នាពីព្រោះគេថា alien ហ្នឹងបានធ្លាក់មកភពផែនដីយើងហ្នឹងយូរវ័យហើយគេបានយកសាកសពហ្នឹងទៅដាក់ area 51ហ្នឹងតាំងបំណែកយានអវកាសអីហ្នឹងអញ្ចឹងពិតជាចង់ដឹងមែនតើតើគ្នាចាំតាមដានតើគ្នាបារម្ភរឿងក្បាលឆក់ដុំចិញ្ចាំរយទៀតហើយចាសេរ៉ូមអេឡាហ្វាជួយបានចេញពី clinic ស្បែកក្បាលប្រទេសអូស្ត្រាលីចានាងខ្ញុំប្រើផ្ទាល់អស់រយៈពេល5-6ឆ្នាំមកហើយចាមើលទៅសាច់សក់នាងខ្ញុំធំក្រាស់ស្អាតតែម្ដងសូម្បីតែរោមចិញ្ចើមចាអត់មានប៉ាអត់មានដិនអត់មានផ្លុំអីទេចាគឺរោមពិតតែម្ដងសក់ពិតតែម្ដងអត់មានដាំអត់មានតអីទេចានិយាយទៅឆក់កន្លែងណាលុញកន្លែងហ្នឹងជាប្រភេទសេរ៉ូមបច្ចេកវិទ្យាចុងក្រោយទាំងអស់តែម្ដងតើគ្នាជាប្រភេទសេរ៉ូមមានក្បាលលុញបែបនេះតើគ្នាងាយស្រួលផលមែនតែម្ដងលុញកន្លែងណាដោះកន្លែងហ្នឹងតើគ្នានេះដូចខ្ញុំលុញឲ្យមើលចឹងឆក់កន្លែងណាដាក់កន្លែងហ្នឹងមកព័ត៌មានបន្ថែមអាចឆាប់ចូល page បានណាអ្នកទាំងគ្នាហើយអ្នកទាំងគ្នាបើសិនជាខ្ញុំតបយឺតយ៉ាវអីសូមកុំប្រកាន់ណាពីព្រោះថាខ្ញុំនៅប្រទេសអូស្ត្រាលីមកយើងដើរខុសគ្នាតើគ្នាអញ្ចឹងពេលខ្លះតបយឺតតិចតួចអីចាំទៅណាតើគ្នាចាអរគុណ